ទស្សនិកជនជាទីមេត្រីសហរដ្ឋអាមេរិកនិងចិនកំពុងប្លង់ពាក្យសម្ដីដាក់គ្នាទៅវិញទៅមកជុំវិញដំណើរទស្សនកិច្ចរបស់ក្រុមអ្នកជំនាញមកពីWHO នៅទីក្រុងវូហានដោយសហរដ្ឋអាមេរិកបានអំពាវនាវឲ្យចិនអនុញ្ញាតឲ្យក្រុមអ្នកជំនាញមកពីWHO ធ្វើកិច្ចសម្ភាសន៍ជាមួយអ្នកថែទាំសុខភាព ដែលគេជឿជាក់ថាជាចំណុចផ្ទុះដំបូងនៃមេរោគកូវីដ-19 និងអ្នកបម្រើការងារនៅមន្ទីរពិសោធន៍ប៉ុន្តែការអំពាវនាវបែបនេះរបស់សហរដ្ឋអាមេរិកកំពុងធ្វើឲ្យចិនរិះគន់ត្រឡប់ទៅវិញនេះបញ្ជាក់តាមការចេញផ្សាយនៅសប្តាហ៍នេះ CNN នៅថ្ងៃទី15ខែមករាឆ្នាំ2021ក្រុមជំនាញរបស់WHO ដែលមានសមាជិកដប់អ្នកបានទៅដល់ទីក្រុងវូហានភាគកណ្តាលនៃប្រទេសចិនកាលពីសប្តាហ៍មុនប៉ុន្តែពួកគេត្រូវធន់នៅក្នុងការធ្វើចត្